នេះគឺជាកន្លែងដែលយើងយកមកដែលមកបានមកដល់នៅក្នុងព្រៃសរុបវត្តវិស្វៈអមន្តែនធម្មជាតិធម្មជាតិការប្រភេទនេះគឺដោះរមទឹកព្រៃលិចទឹកវិញគឺប្រសើរមែនតើហើយខាងក្រោយថ្មនេះគឺទឹកនៅតំបន់ជំនាជំនាស្ថិតនៅក្នុងព្រៃសរុបវណ្ណបងអូស្អាតមែនញោមញោមមើលនេះមេថ្មចិត្តនេះញោមស្អាតហ្មងរមទឹកនោះគឺទឹកបោទឹក